ลกรู้ขยมจ้องต่อได้เล่งนี่จะทำไมมุสมารีเอ๋อจ้องต่อเล่งเอ๋อខ្ញុំចង់ទៅដើរលេងដើរលេងនេះខ្ញុំចង់ទៅដើរលេងប្រហែលជាដើរលេងនេះអូខេសំនួរនេះសូមឆ្លើយឲ្យម្ដងនេះខ្ញុំចង់ទៅដើរលេងដើរលេងភាសាកូរ៉េថាដុលឡកាតាបាទអានេះពីច្រើនដើរលេងពីបុកគ្នាទេនេះដុលតាលេងកាតាទៅទៅអញ្ចឹងដុលឡកាតាមានថាទៅចាំបាយលេងគឺតើលេងមិនដានឹងគឺនៃបង្កប់តាតាលេងតែអញ្ចឹងចម្លើយចេញអស់ហើយស្គាល់វាក៏ចង់ទេចង់មុំហាកូសិបតាអញ្ចឹងនេះឆានណលឡកាកូសិបយោភាច្រានជុនជឺកូរ៉េអត់និយាយត្រឹមនឹងតែគេនិយាយទាំងទីកន្លែងនិយាយទាំងទីកន្លែងនៅទីនេះមុំអេនេះបាទចាយោចង់ទៅលេងទេណាអ្នកគ្រូថ្ងៃមុនអូចំពោះនេះក៏បានទៅកន្លែងឆ្ងាយបានដែរនេះកន្លែងណាក៏បានចង់ទៅគិរីរងគិរីរងអូខេសាករបងសរសេរពាក្យគិរីរងជាភាសាកូរ៉េមកតចូលនឹងគិរីរងមេនៅលោកកោ싶다អានគឺទំរងថាមកសើពីរត់ទេ싶어요싶어요네끼리롬에놀러가고싶어요어그냥너있지요친한몬졸친한전그냥떠올래섭트가이니저본게앞이보았끼리롬치랑미연리조트추모타부이끼리롬스쿼트네그룹부이끼리롬어떤다어떤다네피어치랑게떠올래끼리롬피어치랑게떠증푸놈때증푸놈아는그리조트유하이본다에섭트가이니저본게검풍다에앞이보았리조트ថ្មី하타부이끼리롬ខ្ញុំសូមនិយាយផងណែវីគីរ៉ូមនៅទីនោះមានអ្វីត្រូវធ្វើច្រើនកេមភីងហៅស៊ីសអូកេមភីងកេមភីងនអង់គ្លេសតែខ្មែរថាម៉េចបោះតង់ហ៎ណែបោះតង់កន្លែងមានកន្លែងបោះតង់កេមភីងហៅស៊ីសអូគូរីគូខ្ញុំចាំបានថាធ្វើអ្វីទៀតបាទមកអមីធ្វើអ្វីទៀតច្រើនទៀតប៉ុន្តែមានសូណាមូសូណាមូក៏មកហើយបំមែអានឹងមានថាតាមកោតាមស្រលតាមស្រលបាទចៅតាមស្រលសូណាមូតាមស្រលអូខ្ញុំចង់និយាយអំពីរឿងតាក់ទងតាមស្រលខ្ញុំជាអ្នករៀនភាសាវិទ្យាខ្ញុំជាអ្នករៀនអក្សរសាស្ត្រខ្មែរពេលតាមស្រលយ៉ាងនេះតាមស្រលបាទចៅនេះនេះនេះគឺនីមសញ្ញាឬក៏អត្តន័យរបស់តាមស្រលរបស់ជុនជាខ្មែរនឹងជុនជាខ្មែរខុសគ្នាឆ្ងាយខុសគ្នាយ៉ាងណាអត់ដឹងដែរនេះអូខេគឺខ្ញុំធ្លាប់ឮពាក្យសុភាសិតខ្មែរគេថាថាម៉េចដូចសាបាដូចតាមស្រលគេថាម៉េចដែរចិត្តរេដូចចង់ស្រលហ្នឹងហើយនេះចិត្តរេដូចស្រលចិត្តរេដូចតាមស្រលប៉ុន្តែខ្ញុំឆ្ងល់ពីព្រោះនៅប្រទេសកូរ៉េសូណាមូគឺជារុក្ខជាតិដំណើរភក្តីភាពទេមានថាគេគោរពតែមួយណែឬក៏គំនិតតែមួយអត់រេគឺថាសូណាមូតាមជាតែមួយនឹងឈ្ងល់មែនទេចាំខ្ញុំបង្ហាញរូបឲ្យមួយតាមស្រលកូរ៉េសូណាមូលក្ខណៈពិសេសរបស់សូណាមូកូរ៉េគឺអត់ស្រលហើយភូមិយើងរំខើលចូលមួនរដូវវាណរហូតពណ៌ខៀវរហូតហើយខ្យល់បោកយ៉ាងណាវារឹងរងឯងខ្មែរថារងនេះនេះអត់យល់ទេអត់យល់ចុះឡើងចុះឡើងហ្នឹងហើយអត់យល់ចុះឡើងចុះឡើងទេប៉ុន្តែតាមស្រុកខ្មែរធ្លាប់តគិរីរំហើយគឺមានស្លុកវេហើយពេលខ្យល់ឬសំឡេងហើយវារេចុះរេគឺឆ្នេះរុក្ខជាតិតែមួយប៉ុន្តែដោយសារតែពុយវាខុសគ្នាគឺឆ្នេះហើយផ្នត់គំនិតចំពោះរុក្ខជាតិនោះខុសគ្នាដែរអូគួរឲ្យចាប់អារម្មណ៍នេះសូណាមូសូមអរគុណច្រើន
ចំពោះសំណួរនេះសំណួរអ្វីដែរសំណួរសាមញ្ញបន្តយើងនិយាយវិញឆ្ងាយដែរណែឆេកអេអូកំសាមីតាណែកំសាមីតា KLC បើកវគ្គដំបូងនិងវគ្គសន្ទនាជារៀងរាល់ដើមខែចំណែកឯវគ្គវិញ្ញាសាបើកជាប្រចាំ KLC សូមស្វាគមន៍